ប្រិមិតជាទីមេត្រីអស់ចំងល់នេះជារឿងរាវប៉ັດរបស់បុរុសក្រុងស្បងចៃវ៉ដែលអ្នកលេងបណ្ដាញសង្គមកំពុងចាប់អារម្មណ៍ខ្លាំងចាថាតើបុរុសដែលក្រុងស្បងចៃវ៉នោះគឺជាអ្នកណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាការពីពេលថ្មីថ្មីនេះអ្នកលេងបណ្ដាញសង្គមនាំគ្នាសេអភ្លុកទឹកភ្លុកដីដែលអមជាមួយ Caption បែបចាប់អារម្មណ៍ទៅលើបុរុសម្នាក់ដែលគេផុស កាលពីពនលានថ្ងៃនេះគ្របគ្នេះហាក់ងឿឆ្ងល់ថាតើបុរោះសង្ហារូបនេះជានរណាហើយតើបុរោះរូបនេះបានបុស្សពិន្មែនដែរឬទេហើយអ្វីក៏មិនមែនកោសបាត់នេះតាមពិតទៅបុរោះខាងលើនេះមានឈ្មោះបាត់ថាម៉ៅរយីគាត់គឺជាតារាសម្ដែងក្នុងច្រៀងដែលមានដើមកំណើតនៅក្នុងប្រទេសចិន រយីកើតនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1995លោកប៉តជាមានដងជាខ្លាំងក្នុងការសំដែងជាពិសេសពូកែខាំងរំចិរៀងក៏បានពីរោះទៀននីយាយរួមដងសិល្បៈពេញខ្លួនការដែលលោកក្រុងស្បងជីវនេះគឺក្នុងលក្ខណៈជាការថតសំដែងតែប៉ុនោះចំណាយចំណងចំណូលចាត់គាត់វិញគាត់ជុលចាត់ដើរផ្សាជុលចិន ប្រភេទតន្ត្រីបែប frog rock និងប្រភេទ retro ពូដែលលោកជូលចាត់បំផុតគឺពូខៀវនិងពូស។ចាតាមពិតទៅបរិយាកាសដែលក្រុងស្បងជីវឡបៃខ្លាំងនៅលោកបណ្ដាញសង្គមធ្វើឲ្យមានការសេរជាច្រើននោះបានបង្ខំអត្តសញ្ញានពិតហើយគាត់គឺជាតារាសម្ដែងក៏ដូចជាតារាចម្រៀងដ៏ល្បីឈ្មោះមួយរូបនៅក្នុងប្រទេសចិន។លោកមានឈ្មោះថារ៉យយី លោកមិនត្រឹមតែស្រស់សង្ហាតែមួយមុខនោះឡើយលោកក៏ជាមនុស្សម្នាក់ពោពេញទៅដោយសមត្ថភាពពេញខ្លួនផងដែរចា៎ហើយតេតោងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា